Bastante um bocado dele. ហើយចាប់ទៅពីនេះមកហើយចឹងទឹកសតហើយទឹកក្រូចផ្លែជាមជាហើយចាប់ទៅពីនេះមកហើយចឹងទឹកសតហើយទឹកក្រូចផ្លែជាមជាហើយចាប់ទៅពីនេះមកហើយចឹងទឹកសតហើយទឹកក្រូចផ្លែជាមជាហើយចាប់ទៅពីនេះមកហើយចឹងទឹកសតហើយទឹកក្រូចផ្លែជាមជាហើយចាប់ទៅពីនេះមកហើយចឹងទឹកសតហើយទឹកក្រូចផ្លែជាមជាហើយចាប់ទៅពីនេះមកហើយចឹងទឹកសតហើយទឹកក្រូចផ្លែជាមជាហើយចាប់ទៅពីនេះមកហើយចឹងទឹកសតហើយទឹកក្រូចផ្លែជាមជាហើយចាប